តោះសួស្តីពុកម៉ែបងប្អូនអរគ្នាអឺសម្រាប់ថ្ងៃនេះខ្ញុំនិយាយពីរឿងជំនួយភាគច្រើនណាជំនួយភាគច្រើនគឺជំនួយអ្នកក្រមអ្នកក្រមហ្នឹងណាអ្នកដែលនៅក្បែរក្បែរផ្លូវហ្នឹងគេថាជួរមុខអញ្ចឹងណាបងប្អូនអត់ដែលសិក្សាពីរឿងអ្នកជួរមុខនិងជួរក្រោយច្បាស់ទេហ្នឹងហើយសម្រាប់ខ្ញុំណានៅជលមុខនឹងអឺតបរថក្រោះរបស់ថៃមកជួរនេះហ្នឹងហើយចងាយលបាក់100ម៉ែត្រពីគ្នាទេហើយមិនដែលមានតែគេសួរខ្ញុំថាជួរមុខទេបានតែអ្នកក្រមអំណោយវិញណានេះបងប្អូនខ្ញុំមកជួរខ្ញុំនេះគ្មានបានអីទេអានេះខ្ញុំមិននិយាយទៅចង់បានអំណោយណាប៉ុន្តែបងប្អូនដែលផ្ដល់អំណោយបងប្អូនសិក្សាឲ្យច្បាស់ថាអ្នកណាអ្នកជួរមុខអ្នកណាអ្នកជួរក្រោយហ្នឹងហើយហើយបងប្អូនខ្ញុំនេះជីវិតពួកខ្ញុំនេះផុយស្រួយសាហាវហ្នឹងហើយទល់មុខនឹងតបរថក្រោះណាទល់មុខហ្នឹងទល់មុខលៀនឋានដែលខ្ញុំពងធ្វើហ្នឹងឃើញអាវុធខ្ញុំមានគ្រប់ដៃទាំងអស់ហ្នឹងហើយហើយបងប្អូនដែលផ្ដល់ឲ្យអំណោយហ្នឹងហើយដែលផ្ដល់អំណោយឲ្យហ្នឹងហើយសិតតែម៉ូតូសិតតែរបស់ហូបរបស់អីចឹងណាហ្នឹងហើយខ្ញុំមិនទៀមទាអីទេបើថាបងប្អូនមុននឹងផ្ដល់អំណោយឬក៏ជំនួយអីណាបងប្អូនសិក្សាឲ្យច្បាស់ថាកន្លែងណាដែលជួរមុខកន្លែងណាដែលជួរក្រោយបងប្អូនខ្លះទៅផ្ដល់អំណោយជូនហ្នឹងហើយខ្ញុំដឹងថាបងប្អូនបានបនហើយធ្វើចឹង។